ការដែលព្រះអង្គកំពុងតែរៀបចំធ្វើដល់ក្នុងក្រុមជំនុំជម្រះថ្មីព្រះអង្គបានចាក់ដើមធ្វើរួចហើយព្រះអង្គកំពុងតែធ្វើឲ្យជំនុំជម្រះព្រះអង្គក៏នឹងបន្តធ្វើជាបន្តជាមិនចាំបារម្ភមានបច្ចុប្បន្នភាពសកលនៃទីការស្តីដាជាប្រសិទ្ធភាពរបស់រដ្ឋាភិបាល Cambodia has revealed its first shipment ofដោយសារប្រគុណរបស់ព្រះជាម្ចាស់នៅលើក្រុមជំនុំជីវិតថ្មីកម្ពុជាក៏ដូចជាអង្គការកសាងមូលដ្ឋានជីវិតថ្មីយើងឃើញថាព្រះជាម្ចាស់បានបន្តបង្ហាញប្រគុណដ៏លើសលប់របស់ព្រះអង្គមកកាន់យើងទាំងអស់គ្នានៅក្នុងការដែលបំពេញកិច្ចការដែលយើងធ្វើសពថ្ងៃស្របតាមការត្រាស់ហៅនៅលើទឹកដីមួយនេះហើយនៅក្នុងឆ្នាំ2021នេះជាឆ្នាំនៃបេសកកម្មក្រុមការងារនិងអ្នកស្ម័គ្រចិត្តរបស់ក្រុមជំនុំជីវិតថ្មីក៏បានចូលរួមចំណែកនៅក្នុងការចុះបេសកកម្មហើយបានឃើញអំពីកិច្ចការដែលព្រះជាម្ចាស់បានធ្វើហើយក៏កំពុងតែធ្វើផងដែរហើយខ្ញុំជឿជាក់ថានៅក្នុងឆ្នាំខាងមុខនេះក៏ចង់គោរពអញ្ជើញលោកអ្នកបងប្អូនអរគ្នាបានចូលរួមដើម្បីបានឃើញកិច្ចការដែលព្រះជាម្ចាស់និងអបអរកិច្ចការដែលព្រះអង្គបានធ្វើនៅក្នុងព្រះរាជាណាចក្រកម្ពុជាផងដែរប៉ុន្តែឥឡូវនេះខ្ញុំសូមអញ្ជើញលោកអ្នកបងប្អូនអរគ្នាទស្សនាអំពីអ្វីដែលព្រះអង្គបានដឹកនាំយើងធ្វើនៅក្នុងឆ្នាំ2021នេះប៉ុនកិច្ចដាំក្រុមជំនុំខ្ញុំប្រពាក់ដាំក្រុមជំនុំប៉ុន្តែអ្វីដែលងាយស្រួលក្នុងការពីព្រោះនេះគឺថាយើងបង្កើតសហគមន៍របស់អ្នកជឿទៅកន្លែងមួយថ្មីដែលមិនទាន់មានអ្នកជឿនាំព្រះរាជទៅកាន់កន្លែងដែលមិនទាន់មានព្រះរាជរបស់ព្រះជាម្ចាស់ជាប៉ុនកិច្ចដាំក្រុមជំនុំគឺបង្កើតកន្លែងថ្មីសម្រាប់ព្រះរាជរបស់ព្រះអង្គប៉ុនកិច្ចដាំក្រុមជំនុំយើងពិតជាអរគុណព្រះអង្គសម្រាប់ឆ្នាំ2021មិនថាកលៈទេសៈយ៉ាងណាក៏ដោយយើងឃើញពីប្រគុណយើងឃើញពីប្រហោះរបស់ព្រះអង្គនៅលើកិច្ចការដែលយើងធ្វើយើងអរគុណព្រះអង្គសម្រាប់កិច្ចការដាំក្រុមជំនុំថ្មីដែលតែងតែមានអ្នកដាំក្រុមជំនុំចូលរួមដាំក្រុមជំនុំថ្មីឃើញអ្នកថ្មីបានចូលក្នុងព្រះរាជរបស់ព្រះអង្គហើយបានទទួលពិធីជំនុំទឹកនិងរីកចម្រើនឡើងក្នុងភាពជាសាវករបស់ព្រះអង្គហើយយើងក៏អរគុណព្រះអង្គសម្រាប់ក្រុមជំនុំដែលមានរួចហើយបន្តបណ្ដុះបណ្ដាលអ្នកដឹកនាំដើម្បីបំរើក្រុមជំនុំនិងឆុងចាប់សហគមន៍របស់ពួកគេតាមទៀតដែរយើងអរគុណព្រះអង្គសម្រាប់អ្នកដឹកនាំចំនួនបន្តថ្មីរីកចម្រើនឡើងចូលរួមបំរើហើយយើងក៏អរគុណព្រះអង្គសម្រាប់ក្រុមជំនុំទាំងអស់ដែលយើងមានសហការគ្នាជួយគ្នាជ្រោមជ្រែងគ្នាទៅវិញទៅមកនៅក្នុងកលៈទេសៈដែលលំបាកហើយក្នុងកិច្ចការនោះយើងឃើញពីព្រះគុណឃើញការអស្ចារ្យឃើញពីប្រហោះរបស់ព្រះអង្គដែលធ្វើនៅក្នុងជីវិតរបស់យើងហើយយើងនៅបន្តដាំក្រុមជំនុំយើងនៅបន្តកសាងក្រុមជំនុំឲ្យមានសុខភាពល្អហើយរឹងមាំយើងនៅបន្តកសាងគ្រួសារព្រះរាជព្រះអង្គក្នុងទឹកដីកម្ពុជាក្រុមជំនុំជីវិតថ្មីកម្ពុជាស្ទឹងមានជ័យជាក្រុមជំនុំដែលជាអធិពលវិជ្ជមានទៅលើគ្រប់វិស័យជាក្រុមជំនុំដែលឈោងចាប់ទីក្រុងភ្នំពេញសម្រាប់ព្រះយេស៊ូវគ្រីស្ទយើងបម្រើមនុស្សគ្រប់វ័យគ្រប់ស្រទាប់វណ្ណៈនៅក្នុងពន្ធកិច្ចដែលយើងមានពន្ធកិច្ចអាពាហ៍ពិពាហ៍ពន្ធកិច្ចចំនួនបន្ទាប់ពន្ធកិច្ចបង្កើតសាវកពន្ធកិច្ចវេនឆ្វាយបង្គំនិងពន្ធកិច្ចក្រុមកោសិកាដែលមាននៅក្នុងគ្រប់តំបន់នៅក្នុងទីក្រុងភ្នំពេញនៅក្នុងឆ្នាំ2021ជាឆ្នាំមួយដែលអស្ចារ្យសម្រាប់ពួកយើងក្រុមជំនុំពន្ធកិច្ចរបស់ក្រុមជំនុំយើងដំណើរការតាមរយៈអនឡាញហើយមានមនុស្សជាង 2000 នាក់ដែលបានទទួលការមើលថែរក្សានិងការផ្សារភ្ជាប់ទំនាក់ទំនងជាមួយពួកយើងមិនតែប៉ុណ្ណោះមានមនុស្សមួយចំនួនបានទទួលពិធីជាមួយទឹកហើយប្រកាសនឹងទទួលព្រះយេស៊ូវជាព្រះសង្គ្រោះរបស់ពួកគេអង្គការកសាងមូលដ្ឋានជីវិតថ្មីត្រូវបានបង្កើតឡើងក្នុងគោលបំណងជួយជំរុញអនុស្ថិរភាពផ្នែកជីវភាពទៅដល់សហគមន៍ទាំងនៅក្នុងទីក្រុងនិងតាមបណ្ដាខេត្តនៅក្នុងប្រទេសកម្ពុជានៅក្នុងឆ្នាំ2021យើងនៅតែបន្តជំរុញនៅលើចិត្តកុមារឲ្យបន្តការសិក្សារហូតដល់ថ្នាក់ទី12តាមរយៈគម្រោងកុមារប្រឈមនឹងភាពរងគ្រោះនិងថ្នាក់បណ្ដុះបណ្ដាលក្រៅម៉ោងហើយយើងក៏នៅតែបន្តបណ្ដុះបណ្ដាលទៅដល់សិស្សនិស្សិតនៅជំនាញភាសាបំណងជីវិតនិងភាពជាអ្នកដឹកនាំហើយលើកទឹកចិត្តពួកគេឲ្យបន្តការសិក្សារហូតដល់ថ្នាក់ចប់ថ្នាក់បញ្ញាបត្រក្នុងកំឡុងពេលរីករាលដាលនៃជំងឺ Covid-19 យើងបានផ្តល់ជូននូវកញ្ចប់ទ្រទ្រង់ជីវភាពដល់គ្រួសារជាង500គ្រួសារហើយយើងបានបណ្ដុះបណ្ដាលផ្នែកថែទាំសុខភាពទៅដល់សហគមន៍តាមរយៈគម្រោងថែទាំអ្នកជំងឺ នឹង បាន ផ្ដល់ ជូន នៅ ទឹក ស្អាត ទៅ ដល់ សហគមន៍ តាម រយៈ គម្រោង អណ្ដូង របស់ ពួក យើង អគ្គនាយក ដ្ឋាន គាត់ បាន ហិរញ្ញវត្ថុ បាន ធ្វើ ការ យ៉ាង មាន យឹក ក្នុង ការ គ្រប់គ្រង និង គ្រប់គ្រង សេវាកម្ម របស់ ខ្លួន ដូច ជា ផ្នែក រដ្ឋ បាល ហិរញ្ញវត្ថុ ធន ធាន មនុស្ស ព័ត៌មាន វិទ្យា តំណែង តំណង ដៃគូ និង ប្រព័ន្ធ ផ្សព្វផ្សាយ ទៅ កាន់ ព័ត៌កិច្ច និង គម្រោង ផ្សេងៗ របស់ អង្គការ កសាង មូលដ្ឋាន ជីវិត ថ្មី និង ក្រុម ជំនុំ ជីវិត ថ្មី ដើម្បី ធ្វើ ឲ្យ បាន ទទួល បាន ជោគជ័យ ស្រប តាម និមិត្ត បេសកកម្មរបស់ខ្លួនក្រុមជំនុំជីវិតថ្មីតួសង្កែនៅឆ្នាំ 2021 យើងឃើញថាដោយសារ COVID-19 ប៉ះពាល់ខ្លាំងយើង shutdown យើងបានបិទ ក្រុមជំនុំរបស់យើងអត់មានការជួបជុំគ្នាដោយផ្ទាល់ទេ អញ្ចឹងយើងបានធ្វើការ online ប៉ុន្តែអ្វីដែលក្នុងដួងចិត្តខ្ញុំគឺអ្វីដែលខ្ញុំធ្វើគឺការបណ្ដុះបណ្ដាលទៅដល់អ្នកបម្រើប្រជាម្ចាស់ទាំងក្រុមអ្នកដឹកនាំទាំងក្រុមអ្នកស្ម័គ្រចិត្តយើងបណ្ដុះបណ្ដាលពួកគេពេញមួយឆ្នាំតែម្ដង At the Cambodian Church Planting Center this year, we were able to train over 500 pastors and leaders to recruit church planters. We provided them with 5,700 resources on evangelism and discipleship, and out of that we saw church planters recruited to see 52 new churches planted, and with that 649 souls were saved, and those transformed lives went out in their community and did projects that were able to impact 5,569 families. នៅក្នុងឆ្នាំ 2021 ទោះបីជាមានបញ្ហាយ៉ាងច្រើនពីជំងឺ បានហើយសម្រាប់គម្រោងសាងសង់អគាររបស់ក្រុមជំនុំជីវិតថ្មីយើងនៅតែបន្តសិក្សាអំពីគម្រោងរៀបចំផែនការឲ្យបានច្បាស់លាស់ប៉ុន្តែទន្ទឹមគ្នាយើងក៏បានចាក់ដីរួចរាល់អស់ហើយដែរនៅលើដីរបស់យើងនៅក្នុងឆ្នាំ 2021 នេះហើយដោយលោកអ្នកបងប្អូនទាំងអស់គ្នាបានឃើញហើយអំពីកិច្ចការទាំងឡាយដែលយើងបានធ្វើនៅក្នុងព្រះជេនចក្រកម្ពុជាសុទ្ធសឹងតែកើតឡើងចេញពីភាពស្មោះត្រង់របស់លោកអ្នកបងប្អូនទាំងអស់គ្នាដែលបានចូលរួមចំណែកយ៉ាងសំខាន់ នៅក្នុងការដែលធ្វើកិច្ចការដែលព្រះជាម្ចាស់គបប្រហារតីឲ្យកើតមានឡើងនៅលើដែនដីកម្ពុជាយើងនេះផងដែរតាមរយៈដង្វាយរបស់លោកអ្នកតាមរយៈដង្វាយមួយភាគ 10 ដង្វាយនៃសេចក្ដីសឡាញហើយនិងសេចក្ដីអធិដ្ឋានរបស់លោកអ្នកបងប្អូនទាំងអស់គ្នាបានផ្ដល់ពរទៅដល់មនុស្សជាច្រើនថែមទៀតផងដែរសូមព្រះជាម្ចាស់ប្រទានពរ